តោះមកមកមកតភេរឿងរបស់យើងទៀតតួស្រីរបស់យើងគាត់បានស្រវឹងអញ្ចឹងណាហើយគាត់ក៏បាននិយាយជាមួយតួប្រុសថាលោកអាចជួយខ្ញុំបានទេតួស្រីរបស់យើងក៏ចាំប្រាមដុតកម្លោចអារម្មណ៍តួប្រុសរបស់យើងអញ្ចឹងណាតួស្រីរបស់យើងក៏បានថាតួប្រុសរបស់យើងចំណែកឯតួប្រុសក៏បានចាប់អោបតួស្រីរបស់យើងហើយអ្នកទាំងពីរហ្នឹងក៏ចាប់ផ្ដើមថើបគ្នាយ៉ាងស្អិតរមួតហ្មងណាលុះព្រឹកឡើងតួស្រីរបស់យើងគាត់ក៏បានភ្ញាក់ពីគេងហើយគាត់មានអារម្មណ៍ថាគាត់សេសើហើយនឹងឈឺក្បាលអញ្ចឹងណាគាត់ក្រឡេកទៅក៏បានឃើញតួប្រុសរបស់យើងគេងគៀនគាត់អញ្ចឹងហើយតួស្រីរបស់យើងក៏បានភ្ញាក់ព្រឹកក៏បានក្រោកឡើងអញ្ចឹងណាមកដល់ត្រង់នេះហាសង្សាររបស់តួស្រីរបស់យើងគេក៏បានគេងជាមួយស្រីថ្មីចំណែកឯបុរសម្នាក់ហ្នឹងក៏បានប្រវេសដៃនារីម្នាក់ហ្នឹងចេញអញ្ចឹងណាដោយសារតែបុរសម្នាក់ហ្នឹងក៏បានស្ដីបន្ទោសឲ្យនារីម្នាក់ហ្នឹងដែរចំណែកឯតួស្រីរបស់យើងគាត់ក៏បានចេញពីកន្លែងហ្នឹងហើយបុរសម្នាក់ហ្នឹងក៏បានច្រាននារីម្នាក់ហ្នឹងចេញហើយគាត់ក៏បានក្រឡេកទៅមើលតួស្រីរបស់យើងហ្នឹងឯងតួស្រីរបស់យើងក៏បានដើរមករកបុរសម្នាក់ហ្នឹងហើយក៏បានសួរបុរសម្នាក់ហ្នឹងអញ្ចឹងណាចំណែកឯនារីដែលដើរមកជាមួយបុរសនឹងមុននឹងបន្តិចក៏បានពួននៅទៀនទ្វារនឹងដែរអញ្ចឹងណាហើយអ្នកទាំងពីរក៏បានឈរជជែកគ្នានិយាយគ្នាមានឡានទំនើបមួយក៏បានបើកមកតួស្រីរបស់យើងគាត់ក៏បានឡើងជិះឡានចេញទៅចំណែកឯបុរសម្នាក់ហ្នឹងគាត់ក៏បានស្រែកប្រាប់តួស្រីរបស់យើងនឹងឯងចំណែកឯតួស្រីរបស់យើងគាត់ជិះក្នុងឡានតែគាត់បានក្រឡេកមើលតាមកញ្ចក់ក៏ឃើញបុរសម្នាក់ហ្នឹងឈរនៅកន្លែងហ្នឹងដែរអញ្ចឹងណាតាមមកដល់ត្រង់នេះតួប្រុសរបស់យើងក៏បានដើរចេញមកយ៉ាងស្រស់សង្ហាហើយក៏មានអង្គរៈជាច្រើនមួយរំពេចក្រោយមកក៏មានឡានទំនើបជាច្រើនដែលបើកមកចំកន្លែងហ្នឹងដែរអញ្ចឹងណាតួប្រុសរបស់យើងដើរអង្គរៈរបស់តួប្រុសហ្នឹងក៏រត់តាមតួប្រុសរបស់យើងរសាចតែម្ដងចំណែកឯតួប្រុសរបស់យើងគាត់គ្រាន់តែដើរមកដល់ឡានភ្លាមណាអង្គរៈរបស់គាត់ជាច្រើនណាក៏បានបើកទ្វារឡានឲ្យតួប្រុសរបស់យើងចូលចំណែកឯបុរសដែលនិយាយជាមួយតួស្រីរបស់យើងមុននេះបន្តិចគាត់ក៏បានសួរទៅកាន់តួប្រុសរបស់យើងនឹងឯងតាមមកដល់ត្រង់នេះហាតួស្រីហើយនឹងតួប្រុសរបស់យើងក៏បានជួបគ្នាម្ដងទៀតតែចំណែកឯតួប្រុសរបស់យើងគាត់គ្រាន់តែបានឃើញតួស្រីក៏បានភ្ញាក់ផ្អើលចំណែកឯតួស្រីគាត់ក៏បានឃើញតួប្រុសហ៎តួស្រីរបស់យើងក៏បានប្រាប់ទៅបុរសដែលមកជាមួយគាត់ថាគាត់ចេញទៅមុនហើយបុរសហើយនារីជាតួស្រីរបស់យើងនឹងបំរុងនឹងដើរចេញឲ្យអង្គរៈរបស់តួប្រុសរបស់យើងក៏បានគាត់ផ្លូវអញ្ចឹងណាចំណែកឯតួប្រុសរបស់យើងគាត់ក៏បានយកកំបិតយកទៅកាត់អីហើយគាត់ក៏បានឲ្យបារីដ៏ធំរបស់គាត់អញ្ចឹងណាមើលទៅគាត់ធ្វើចរិតដូចចង់គម្រាមទៅបុរសម្នាក់នឹងដែរអញ្ចឹងណាមែនទេហើយបុរសម្នាក់ហ្នឹងក៏បាននៅអង្គុយនិយាយជាមួយតួប្រុសរបស់យើងចំណែកឯតួប្រុសរបស់យើងមើលទៅទំនងតួប្រុសរបស់យើងគឺជាម៉ាហ្វៀអីចឹងណាហ្វេនៗដោយសារតែគាត់មានអង្គរៈជាច្រើនចំណែកឯបុរសហ្នឹងនិយាយជាមួយតួប្រុសរបស់យើងសុកសុកក៏បានក្រោកឡើងហើយក៏បានលឹកជង្គង់ទៅតួប្រុសរបស់យើងហ្នឹងចំណែកឯតួប្រុសរបស់យើងហ្នឹងក៏បានក្រោកឡើងដើរទៅរកបុរសម្នាក់ហ្នឹងចំណែកឯបុរសម្នាក់ហ្នឹងគ្រាន់តែឃើញតួប្រុសរបស់យើងដើរមកដល់ភ្លាមបុរសម្នាក់ហ្នឹងមើលទៅទឹកមុខឡើងផិតភ័យចំពោះតួប្រុសរបស់យើងជាខ្លាំងដល់អីតួប្រុសរបស់យើងគ្រាន់តែនិយាយជាមួយគាត់ពីមិនសោះហាតួប្រុសរបស់យើងហ្នឹងក៏បានដើរចេញចំណែកឯបុរសម្នាក់ហ្នឹងគាត់ក៏បានលើកទូរស័ព្ទ call ទៅយ៉ាងភ័យញ័រតែម្ដងចំណែកឯតួប្រុសរបស់យើងគាត់ក៏បានអង្គុយនៅក្នុងឡានអញ្ចឹងណាចំណែកឯតួស្រីរបស់យើងក៏បានដើរមកឲ្យហើយតួប្រុសរបស់យើងគាត់កំពុងតែដើរជាមួយអង្គរៈរបស់គាត់អញ្ចឹងណាហ្វេនចំណែកឯបុរសម្នាក់ហ្នឹងគាត់បានមកដល់កន្លែងស្រីរបស់គាត់ចំណែកឯស្រីរបស់គាត់ហ្នឹងគ្រាន់តែឃើញបុរសម្នាក់ហ្នឹងដើរចូលមកភ្លាមគាត់ថាក៏បានរត់អោបបុរសម្នាក់ហ្នឹងហើយគាត់ក៏បានខ្ជិលបង្អាយដើមទ្រូងរបស់បុរសម្នាក់ហ្នឹងអញ្ចឹងណាហើយគាត់ក៏បានបញ្ចេញឆ្លៀតស្រីស្អាតរបស់គាត់ចំណែកឯបុរសម្នាក់ហ្នឹងក៏បានច្រាននារីម្នាក់ហ្នឹងទៅលើគ្រែចំណែកឯអ្នកទាំងពីរក៏បានថើបគ្នាឡើងស្អិតរបួសតែម្ដងតួស្រីរបស់យើងគ្រាន់តែដើរចូលមក